Aduh, dakon. Bener dong, sangat bener. Iya, bing cung bun. Padahal em lại cắt ấy sao sao mình ồ anh ơi cái này nhỉ sao mình Kemudian kemarin dan
បាននោះខបៃស្វានោះខាងមុខអីតែយើងចូលទៅនោមដូចដើមមកដូចខ្មុំចូលពន្ធយល់រៀបតាតោណាទៅណាឡើយទៅណាតាមណាណាលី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 ទៅមកណាឡើយទៅជក់មកមកខ្លាំងបែកទៅជក់ប៉ុន្មានថ្ងៃสลายดับปูลิโน่ไงมาโกสลายมาดิលោកក្រៃមីជាNo, no, no.